តុលាការកំណត់ថ្ងៃបើកសវនកម្មសំណុំរឿងរបស់លោកនាយករដ្ឋមន្ត្រីប្រទេសថៃសេដ្ឋាថាវិសិនតុលាការធម្មនុញ្ញរបស់ប្រទេសថៃបាននិយាយកាលពីថ្ងៃពុធទី12ខែមិថុនាថាខ្លួននឹងបើកសវនកម្មលើសំណុំរឿងមួយនៅថ្ងៃអង្គារទី18ខែមិថុនាស្អែកនេះដែលអាចឈានទៅដល់ការដកដំណែងរបស់លោកនាយករដ្ឋមន្ត្រីសេដ្ឋាថាវិសិនជុំវិញការតែងតាំងគណៈរដ្ឋមន្ត្រីដែលត្រូវបានចោទប្រកាន់ថាបានបំពានរដ្ឋធម្មនុញ្ញសំណុំរឿងប្រឆាំងនឹងនាយករដ្ឋមន្ត្រីបច្ចុប្បន្នរបស់ប្រទេសថៃធ្វើឡើងបន្ទាប់ពីមានបណ្ដឹងរបស់សមាជិកព្រឹទ្ធសភាយោធាចំនួន40រូបកាលពីខែឧសភាហើយតុលាការធម្មនុញ្ញបានសម្រេចទទួលយកសំណុំរឿងនេះតុលាការធម្មនុញ្ញក៏បានកំណត់ថ្ងៃទី18ខែមិថុនាស្អែកនេះដើម្បីបើកសវនកម្មលើសំណុំរឿងជុំវិញការស្វែងរកការរំសាយគណៈបកឈ្មោះទៅមុខឬ move forward ផងដែរភ្លើងឆេះព្រៃនៅរដ្ឋកាលីហ្វ័រញ៉ាបានបំផ្លាញផ្ទៃដី 4,800 ហិកតាឆេះព្រៃនៅរដ្ឋកាលីហ្វ័រញ៉ាដែលឆាបឆេះកាលពីថ្ងៃសៅរ៍ទី15ខែមិថុនាបានរីករាលដាលយ៉ាងឆាប់រហ័សលើផ្ទៃដីប្រមាណជា 4,800 ហិកតាក្នុងរយៈពេលត្រឹមតែមួយយប់ស្របពេលដែលអាជ្ញាធរបានចម្លៀសប្រជាជនចេញពីតំបន់យោងតាមនាយកស្ថានការពារព្រៃឈើនិងភ្លើងរដ្ឋកាលីហ្វ័រញ៉ារហូតមកទល់ពេលនេះប្រមាណត្រឹមតែ 2% ប៉ុណ្ណោះនៃភ្លើងឆេះព្រៃដែលក្រុមអ្នកពន្លត់អគិភ័យអាចគ្រប់គ្រងបានហើយក៏មិនមានរបាយការណ៍អំពីការស្លាប់និងរងរបួសនោះដែររាយការណ៍ពីនាងខ្ញុំសវណ្ណី TV5 Online News